លោកញ៉ាហាន់ឃៀងដែលជាអនុប្រធានសភាពាណិជ្ជកម្មកម្ពុជាបានតំណាងចាស់អ្នកញ៉ាគិតមេងដែលជាប្រធានសភាពាណិជ្ជកម្មកម្ពុជាបានអនុញ្ញាតទទួលជួបពិភាក្សាការងារជាមួយនឹងគណៈប្រតិភូវិនិយោគមកពីប្រទេសម៉ាឡេស៊ីដែលដឹកនាំដោយលោកញ៉ា Zubert Moset ដែលជាសហស្ថាបនិកក្រុមហ៊ុន Zuber Food និងជាសមាជិកសភាពាណិជ្ជកម្មនៃប្រទេសឥណ្ឌាខាងបូងស្រីលង្កានិងប្រទេសបង់ក្លាដេសប្រចាំនៅប្រទេសម៉ាឡេស៊ីគោលបំណងនៃជំនួបនេះត្រូវបានមន្ត្រីសភាពាណិជ្ជកម្មកម្ពុជាបានលើកឡើងថាដើម្បីជាការស្វែងយល់ពីបរិយាកាសធុរកិច្ចនៅក្នុងប្រទេសកម្ពុជាលោកញ៉ា Zuber Moset ដែលបានដឹកនាំអ្នកវិនិយោគមកកាន់កម្ពុជានៅពេលនេះបានឲ្យដឹងថាការរីកចម្រើនផ្នែកសេដ្ឋកិច្ចនៅកម្ពុជានៅក្នុងរយៈកាលចុងក្រោយនេះដែលមានកំណើនសេដ្ឋកិច្ចខ្ពស់ក្នុងរង្វង់ 7% ក្នុងមួយឆ្នាំបានធ្វើឲ្យអ្នកវិនិយោគចាប់អារម្មណ៍ជាខ្លាំងដែលផ្ដោតសំខាន់ទៅលើការស្វែងយល់ពីបរិយាកាសពាណិជ្ជកម្មនិងសក្តានុពលវិនិយោគនៅក្នុងប្រទេសកម្ពុជាលោកញ៉ាហាន់ឃៀងបានមានប្រសាសន៍បន្តទៀតថាគណៈប្រតិភូដែលមកអញ្ជើញចូលរួមស្វែងយល់ពីបរិយាកាសវិនិយោគនៅកម្ពុជានេះលោកអង្ញាបានស្វាគមន៍យ៉ាងកក់ក្តៅបំផុតហើយនឹងបានជម្រាបជូនអំពីបរិយាកាសនិងវិស័យសំខាន់ៗរបស់កម្ពុជាដែលមានសក្តានុពលដែលអាចមកធ្វើការវិនិយោគបានតាមរយៈសភាពាណិជ្ជកម្មកម្ពុជាដែលមានសមាជិកជាច្រើនអ្នកមានបទពិសោធន៍ទៅលើការធ្វើពាណិជ្ជកម្មនិងការចាប់ដៃគូសហការគ្នាធ្វើការវិនិយោគបានផងដែរនៅក្នុងប្រទេសកម្ពុជាយើង